សហភាពសហព័ន្ធយុវជនកម្ពុជាខេត្តពោធិ៍សាត់បានរៀបចំពិធីប្រគល់ពានរង្វាន់យុវជនឆ្នើមឆ្នាំ2020ស្ថិតក្រោមវត្តមានឯកឧត្តមហេងសកុងរដ្ឋលេខាធិការក្រសួងឧស្សាហកម្មនិងសិប្បកម្មសមាជិកគណៈអចិន្ត្រៃយ៍គណៈកម្មការកណ្ដាលសសយកនិងជាប្រធានសសយកខេត្តពោធិ៍សាត់លោកខូរីដាអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់និងជាទីប្រឹក្សាសសយកនាព្រឹកថ្ងៃទី5ខែមករាឆ្នាំ2020កន្លងមកនេះដោយមានការអញ្ជើញចូលរួមពីសមាជិកសមាជិកាសសយកនៅវិទ្យាល័យពោធិ៍សាត់បន្ទាប់ពីធ្វើការប្រកួតប្រជែងយ៉ាងសស្រាក់សស្រាំនៅតាមបណ្ដាក្រុងស្រុកនិងគ្រប់វិស័យតាំងពីថ្ងៃទី25ខែធ្នូឆ្នាំ2019មកយុវជនឆ្នើមចំនួន10រូបត្រូវបានយកមកវគ្គផ្ដាច់ព្រ័ត្រដើម្បីជ្រើសរើសយកបេក្ខជន6រូបនិងវគ្គផ្ដាច់ព្រ័ត្រជ្រើសរើស3នាក់ចុងក្រោយដោយតម្រូវឲ្យសរសេរគម្រោងមួយដែលអាចនឹងលេចធ្លោជាងគេក្នុងសហគមន៍របស់អ្នកនៅឆ្នាំ2020និងបន្តដោយសំណួរសរសេរចំនួន3សំណួរព្រមទាំងត្រូវឡើងមកឆ្លើយនឹងការពីគម្រោងរបស់ខ្លួនលោកខូរីដាអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់និងជាទីប្រឹក្សាសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តពោធិ៍សាត់បានថ្លែងថាបើប្រទេសជាតិគ្មានសុខសន្តិភាពទេគឺគ្មានស្នាមញញឹមនោះទេដូច្នេះហើយយើងជាយុវជនយុវតីត្រូវស្វែងយល់អំពីអតីតកាលបច្ចុប្បន្នកាលនិងអនាគតកាលនៅក្នុងរបប3ឆ្នាំ8ខែ20ថ្ងៃឲ្យតែនរណាម្នាក់មានកន្ទក់មួយក្តាប់សម័យនោះមានតម្លៃណាស់លោកគិតថាក្រុមយុវជនទាំងអស់ប្រហែលជាអ្នកខ្លះមិនជឿអ្នកខ្លះជឿទៅតាមរយៈឪពុកម្ដាយឬក៏ជាដូនជីតាសាច់សាលោហិតបាននិយាយប្រាប់ពីព្រោះបច្ចុប្បន្ននេះប្រទេសជាតិមានសុខសន្តិភាពពេញលេញមកដល់សប្ដាហ៍នេះក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាទើបពេលនេះសម្ដេចបានចេញអនុសាសន៍មួយថាអរគុណសន្តិភាពឯកឧត្តមហេងសកុងរដ្ឋលេខាធិការក្រសួងឧស្សាហកម្មនិងសិប្បកម្មសមាជិកគណៈអចិន្ត្រៃយ៍គណៈកម្មការកណ្ដាលសសយកនិងជាប្រធានសសយកខេត្តពោធិ៍សាត់បានពំនំនូវការផ្ដាំផ្ញើសាកសួរសោកតក់ពីឯកឧត្តមហ៊ុនម៉ាណីដែលជាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាដល់បងប្អូនទាំងអស់លោកបានជម្រាបជូនទៀតថាការចូលរួមរបស់សសយកទី1គឺចូលរួមក្នុងការលើកកម្ពស់នូវកិត្យានុភាពរបស់ជាតិទី2ចូលរួមចំណែកក្នុងការជួយដល់សង្គមនិងប្រជាជនរបស់យើងក្នុងឱកាសនោះដែរអាយដាមហេសគងនិងលោកខូរីដាក៏បានប្រគល់ជូនពានរង្វាន់យុវជនឆ្នើមឆ្នាំ2020សហភាពសហព័ន្ធយុវជនកម្ពុជាចំណាត់ថ្នាក់លេខ1បានទៅលើលោកជាសាវីមកពីស្រុកតលូសែនជ័យក្រោមប្រធានបទសាមគ្គីមនុស្សធម៌ក្នុងបរិបទសុខសន្តិភាពនិងថវិកាមូលរៀលចំណាត់ថ្នាក់លេខ2បានទៅលើកញ្ញាយូគឹមថារវ័នមកពីស្រុកកកក្រោមប្រធានបទការសម្អាតសម្រាមរបស់សហគមន៍ថវិកា60មុនរៀលនិងចំណាត់ថ្នាក់លេខ3បានទៅលើលោកពេញពនមកពីស្រុកកកក្រោមប្រធានបទការចិញ្ចឹមមនស្រុកបែបអាជីវកម្មក្នុងសហគមន៍ផែនការអភិវឌ្ឍសសយកថវិកា40មុនរៀលនេះពេលនោះផងដែរ